បើចង់ធ្វើជាគ្រូបង្រៀនដ៏ល្អម្នាក់ចាំបាច់ត្រូវមានសមត្ថភាពមូលដ្ឋានទាំងនេះជាដំបូងយើងស្វែងយល់ពីពាក្យគ្រូបង្រៀនសិនគឺសំដៅរាល់បុគ្គលិកទាំងឡាយនៅក្នុងសាលារៀនដែលទទួលបន្ទុកលើការអប់រំតាមច្បាប់អប់រំបុគ្គលិកបង្រៀនឬគ្រូបង្រៀនសំដៅដល់មន្ត្រីដែលកំពុងបម្រើការក្នុងវិស័យអប់រំនិងបានឆ្លងកាត់ការបណ្ដុះបណ្ដាលគរុកុសលដោយក្រសួងទទួលបន្ទុកវិស័យអប់រំនិងសាស្ត្រាចារ្យដែលបម្រើការនៅឧត្តមសិក្សាផ្អែកតាមខ្លឹមសារខាងលើក្នុងកម្មវិធីអប់រំគ្រូបង្រៀនត្រូវមាននៅធាតចាំបាច់រួមមានការសិក្សាចំណេះដឹងទូទៅឲ្យទូលំទូលាយការសិក្សាពីសារធាតចម្បងចម្បងនៃទស្សនវិជ្ជាចិត្តវិជ្ជាសង្គមវិជ្ជាដែលអនុវត្តលើវិស័យអប់រំទ្រឹស្ដីនិងប្រវត្តិអប់រំហើយនឹងការអប់រំប្រៀបធៀបដកពិសោធន៍គរុកុសលការងាររដ្ឋបាលសាលារៀនវិធីសាស្ត្រនៃការបង្រៀនមុខវិជ្ជាផ្សេងៗនិងវិធីនៃការបង្រៀនមេរៀននីមួយៗការសិក្សាតាក់ទងនឹងមុខវិជ្ជាបង្រៀននិងការស្រាវជ្រាវការចុះកម្មសិក្សាបង្រៀនគោលការណ៍សម្រាប់គ្រូបង្រៀនមានឃ្លាមួយពោលថាការរៀនប្រកបដោយប្រសិទ្ធភាពត្រូវបានជំរុញដោយការបង្រៀនប្រកបដោយភាពប៉ិនប្រសប់មានគោលការណ៍ច្រើនដែលបង្ហាញពីឧត្តមភាពគ្រូបង្រៀនក៏ប៉ុន្តែយើងលើកយកតែគោលការណ៍មួយមកបញ្ជាក់ដើម្បីជាមូលដ្ឋានក្នុងការពិភាក្សាគឺគ្រូបង្រៀនត្រូវតែចេះយល់និងដឹងពីអ្វីដែលខ្លួនត្រូវបង្រៀនមានន័យថាគ្រូមិនអាចបង្រៀនបានដោយគ្មានចំណេះដឹងពោលគឺអ្វីដែលគ្រូបង្រៀនចេះយល់និងដឹងគឺគាត់នឹងបង្រៀនពីអ្វីនោះឆ្លើយតបនឹងគោលការណ៍នេះគ្រូបង្រៀនគប្បី1ត្រូវតែចេះមេរៀននិងហេតុការជំវិញមេរៀនឲ្យបានទូលំទូលាយនិងមានសិល្បៈក្នុងការបង្រៀន2គ្រូត្រូវរិះរកវិធីធ្វើឲ្យសិស្សមានការចាប់អារម្មណ៍លើមេរៀនតែកំពុងរៀន3គ្រូត្រូវជ្រើសរើសភាសាដែលប្រើជាមធ្យោបាយទំនាក់ទំនងក្នុងពេលបង្រៀនឬពេលបញ្យលលៃយ៉ាងណាឲ្យសាមញ្ញងាយយល់និងមានតុល្យភាពសម្រាប់គ្រូនិងសិស្ស4មេរៀនដែលផ្ដល់ជាចំណេះដឹងដល់សិស្សត្រូវតែមានទម្រង់ប្រកបដោយសច្ចភាពពាក្យដែលត្រូវយកមកប្រើប្រាស់ក្នុងពេលបញ្យលជាពាក្យដែលសិស្សធ្លាប់ចេះរួចហើយ5គ្រូត្រូវរិះរកវិធីដាស់ស្មារតីសិស្សនឹងជំរុញសិស្សឲ្យចេះគិតនិងចេះរៀនអ្វីដោយខ្លួនឯងផ្ទាល់6ការបង្រៀនត្រូវមានលក្ខណៈពេញលេញច្បាស់លាស់និងការវាស់វែងចំណេះដឹងសាចុះសាឡើងតាមរយៈការធ្វើតេស្តសាកល្បងនិងតាមរយៈការអនុវត្ត